ដូចគេថាបន្លែសាច់គ្រឿងសមុទ្រទោះស្រស់ឆ្ងាញ់ប៉ុណ្ណាក៏មិនអាចទៅរួចដែរបើសិនជាយើងមិនចេះធ្វើទឹកជ្រលក់ឲ្យត្រូវនោះយ៉ាងណាមិញយើងស្រស់ទឹកដូងនេះបើសិនជាយើងមិនចេះធ្វើទឹកម្រេចទឹកជ្រលក់ឲ្យត្រូវក៏មិនឆ្ងាញ់ដែរប្រពោតារៀបរាប់នោះคลิกមើលវីដេអូឥឡូវដល់កន្លែងលាងយកបាត់សម្រាប់ងាយគឺយើងយកមកត្រាំទឹកហើយត្រាំជាមួយនឹងម្ទេសក៏ដូចជាអំបិលទុកចោល10នាទីរួចហើយយើងសម្អាតវាពីទឹកទៅដើម្បីឲ្យវាស្អាតល្អជាទូទៅងាយគ្រាន់តែសទឹកធម្មតាក៏វាឆ្ងាញ់ដែរប៉ុន្តែបើយើងថែមទឹកដូងវាកាន់តែអែមទៀតណាតែដូចខ្ញុំនិយាយពីខាងដើមវីដេអូអញ្ចឹងបើសិនជារបស់ឆ្ងាញ់យ៉ាងណាបើសិនជាយើងមិនចេះលាយទឹកជ្រលក់ត្រឹមត្រូវទេក៏មិនឆ្ងាញ់ដែរបន្ទាប់ពីដាក់ទឹកដូងរួចហើយដាក់គល់ស្លឹកគ្រៃនិងស្លឹកក្រូចសើចហើយខ្ញុំក៏ដាក់ម្សៅស៊ុបមាន់ខ្នុរមួយស្លាបព្រាបាយចូលទៅក្នុងទឹកដាំផងដែរពេលយើងកំពុងចាំទឹកហ្នឹងយើងមកលាយទឹកកកទុកឲ្យហើយទៅឃើញថាទឹកដូងយើងចាប់ដាក់ពុះហើយឥឡូវយើងចាប់ដាក់ងាយចូលតែម្ដងតែមុនដាក់ងាយចូលបងប្អូនត្រូវបិទភ្លើងហ្គាសសិនណារួចហើយងាយនោះយើងទុករយៈពេលរាប់ពី1ដល់30ដោយសារខ្ញុំចូលចិត្តញ៉ាំឈាមអញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងតែបើបងប្អូនចង់អានឆ្អិនជាងនឹងអាចទុកបានដល់1នាទីឥឡូវយើងចាប់ដើមមកលាយទឹកម្រេចទាំងអស់គ្នាដែលក្នុងនោះខ្ញុំប្រើម្រេចចំនួន1ស្លាបព្រាបាយហើយជំនួយការពិសេសដែលមិនអាចភ្លេចបាននោះគឺម្សៅស៊ុបមាន់ខ្នុរម្សៅស៊ុបមាន់ខ្នុរកញ្ចប់ថ្មីរសជាតិនៅឆ្ងាញ់ដដែលនិងផលិតនៅប្រទេសហ្វីលីពីនឯស្ករសខ្ញុំប្រើចំនួន1ស្លាបព្រាបាយរួចទៅដល់គល់ស្រស់ចំនួន2ស្លាបព្រាបាយឯចំណែកក្រូចឆ្មាវិញខ្ញុំប្រើចំនួន4ផ្លែរួចហើយចុងក្រោយគឺម្ទេសហើយនិងខ្ទឹមសដែលបានច្រាំរួចហើយអញ្ចឹងវិធីលាយទឹកម្រេចខ្ញុំគឺប៉ុណ្ណឹងគឺអត់ប្រើប៊ីចេងមិនប្រើទឹកត្រីហើយនិងប្រើអំបិលទេគឺប្រើតែម្សៅស៊ុបខ្នុរដើម្បីជាគ្រឿងជំនួយឃើញបងប្អូនពេលលាយហើយគឺថាទំនងហ្មងចំណែកងាយដែលយើងបានត្រាំទឹកកកចំនួន30នាទីនេះឥឡូវក៏រួចរាល់ដែរឃើញបងប្អូនដូចខ្ញុំនិយាយអត់បើរបស់ឆ្ងាញ់យ៉ាងណាក៏ដោយបើយើងអត់មានទឹកជ្រលក់ដែលឆ្ងាញ់ក៏មិនទំនងដែរត្រូវអត់មកមើលសាច់ងាវទាំងអស់គ្នានេះគឺជារបៀបនៃការស្រោះហើយនឹងការលាយទឹកជ្រលក់ម្រេចរបស់ខ្ញុំសម្រាប់ខ្ញុំសាច់ងាវឈឹមប៉ុណ្ណឹងគឺខ្ញុំអាចញ៉ាំបានហើយឆ្ងាញ់ហើយបន្ថែមជាមួយនឹងទឹកម្រេចពិសេសរបស់ខ្ញុំទៀតគឺកាន់តែអែមហ្មងអូខេបន្ទាប់ពីខ្ញុំបានបង្ហាញរបៀបនៃការធ្វើទឹកជ្រលក់និងការស្រោះងាវនេះហើយតើបងអូនអាចធ្វើបានអត់ហើយបើបានតើឆ្ងាញ់ដូចខ្ញុំនិយាយដែរអត់អញ្ចឹងវីដេអូថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាទស្សនាវីដេអូនេះតាំងពីដើមដល់ចប់កុំភ្លេចជួយ follow like share page របស់ខ្ញុំដើម្បីទទួលបានវីដេអូក្រោយៗទៀតអរគុណបាយបាយ